Ok, hello សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube អូខេវីដេអូនេះផងដែរគឺខ្ញុំបាទចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការបង្កើតនៅ memory 15G ដោយការប្រើប្រាស់ Gmail តែម្ដងអូខេអញ្ចឹងក្នុងការបង្កើត memory មានន័យថាមិនមែនយើងបង្កើត memory នេះទេគឺយើងបង្កើត memory មួយដែលអាចផ្ទុកឯកសារសំខាន់ដោយយើងគ្រាន់តែយើងមាន Gmail មួយយើងអាចបង្កើត memory នោះបានហើយណាអូខេប៉ុន្តែវាទាមទារនៅអ៊ីនធឺណិតដើម្បីយើងធ្វើការរក្សាទុកណាឬក៏យើងទាញយកមកវិញក៏យើងប្រើប្រាស់អ៊ីនធឺណិតដែរអូខេអញ្ចឹងដើម្បីបាននៅកម្មវិធីមួយនោះអ្នកនរគ្នាចូលទៅ download នៅក្នុង Play Store ប្រហែលជាអ្នកខ្លះគឺគាត់ទ្របស្គាល់អ្នកខ្លះទៀតគឺគាត់មិនទ្របស្គាល់ទេអូខេអញ្ចឹងអ្នកនរគ្នាចូលមកហើយអ្នកនរគ្នាធ្វើការវាយនៅពាក្យថា Google Drive អូខេសំទោសណាអូខេយើងវាយដូចខ្ញុំមកអូខេវាយ Google Drive អញ្ចឹងដោយសារតែកម្មវិធីហ្នឹងគឺខ្ញុំបានដំឡើងរួចម្ដងហើយអត់ពិបាកអីវែងឆ្ងាយទៀតទេឥឡូវខ្ញុំចូលទៅបើកនឹងកម្មវិធីហ្នឹងអញ្ចឹងបើអ្នកនរគ្នាមិនទាន់បានដំឡើងអ្នកនរគ្នាអាចធ្វើការចុចដំឡើងទៅហើយពេលដំឡើងរួចហើយអ្នកនរគ្នាចូលទៅដល់កម្មវិធីហ្នឹងកម្មវិធីហ្នឹងមិនមែនថានេះទេបាទមាន memory ថាដូចយើងធ្លាប់ដឹង memory នៅខាងក្រៅទេគឺ memory អ៊ីនធឺណិតគឺ memory online ណាអូខេអញ្ចឹងយើងអាចថែរក្សានៅឯកសារផ្សេងសំខាន់ទុកជាច្រើនបាទប៉ុន្តែច្រើននោះន័យថាវាមានកំណត់ដែរអញ្ចឹងក្នុងGmail មួយអ្នកនរគ្នាអាចប្រើប្រាស់នៅអង្គចងចាំរបស់វាគឺចំនួន 15G ណាបាទចំនួន 15G អូខេអញ្ចឹងអ្នកនរគ្នាចូលដល់បែបនេះគឺឃើញទៅឯកសារខ្ញុំគឺទុកនេះទាំងអស់ឯងហើយឯកសារផងខ្ញុំក៏ទុកក្នុង Gmail មួយទៀតដែរអញ្ចឹងពេលដែលអ្នកនរគ្នាចូលដល់បែបនេះអ្នកនរគ្នាអាចធ្វើការដោយសារតែយើងបានប្រើប្រាស់នៅ Gmail នៅលើទូរស័ព្ទដៃម្ដងហើយគឺយើងមិនបាច់ធ្វើការ sign in ទេអញ្ចឹងដើម្បីថែរក្សានៅឯកសារទុកអ្នកនរគ្នាគ្រាន់តែចូលអ្នកសញ្ញាត្រង់នេះបាទគឺសញ្ញាលេខបូកបាទអូខេហើយវាមាន folder upload និង scan អញ្ចឹងខ្ញុំ recommend អ្នកនរគ្នាយកកន្លែង upload បាទអញ្ចឹងរាល់វីដេអូឬក៏រូបភាពឬក៏ឯកសារផ្សេងៗអ្នកនរគ្នាអាចចុចយកកន្លែងហ្នឹងក៏បានដែរណាអូខេអញ្ចឹងអ្នកនរគ្នាចង់ថែរក្សាទុកក្នុងGmail មួយណាឥឡូវគឺខ្ញុំសូមបិទ Gmail ណាប៉ុន្តែខ្ញុំអាចបង្ហាញប្រាប់តិចណានេះអញ្ចឹង Gmail 2នេះអ្នកនរគ្នាអាចជ្រើសរើសយកមួយណាមួយអូខេអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំយកខាងលើណាបាទហើយមុននឹងយកខាងលើអ្នកនរគ្នាយកកន្លែង My Drive ផងយើងត្រូវយកពាក្យថា iMac អូខេឧបមាថាខ្ញុំចង់ថែរក្សានៅរូបភាពទុកក្នុង Gmail មួយហ្នឹងខ្ញុំយកកន្លែង iMac បន្ទាប់មកខ្ញុំចង់អាប់ឡូតនៅរូបភាពមួយណាមួយចូលឧទាហរណ៍ទេណាខ្ញុំចង់អាប់ឡូតរូបភាពមួយនេះហើយខ្ញុំធ្វើការ select បាទបន្ទាប់មកវានឹងចូលបាទចូលដល់កន្លែងហ្នឹងពេលដែលចូលដល់កន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាចុចយកត្រង់នេះបាទអញ្ចឹងដាក់មកភ្លាមគឺវាអត់តន់ចូលទេអាប់ឡូតរូបភាពក៏ដោយអាប់ឡូតឯកសារក៏ដោយគឺយើងធ្វើអញ្ចឹងរហូតណាអូខេអញ្ចឹងយើងចុចមកទៅទៀតវានឹងពេញណាអូខេអ្នកទាំងអស់គ្នាធ្វើការរងចាំតិចទៅហើយកុំយល់ច្រឡំណានេះចំពោះ memory នេះគឺ memory online ណាអូខេនេះឯកសារមកខ្ញុំបានមកហើយខ្ញុំចង់ពេលដែលខ្ញុំអាប់ឡូតថែរក្សាវាទុកក្នុងអឺGoogle Drive នេះហើយអញ្ចឹងខ្ញុំចង់លុបវានៅក្នុងgallery ក៏បានដែរណាឧបមាថាខ្ញុំចង់លុប
ឥឡូវខ្ញុំចង់ save វិញតើ save យ៉ាងណាអញ្ចឹងដើម្បីធ្វើការ save វាអ្នកទាំងអស់គ្នាគ្រាន់តែចុចយកវាមកប៉ាប់អូខេពេលហ្នឹងវានឹង load មកអញ្ចឹងពេលហ្នឹងអ្នកទាំងអស់គ្នាត្រូវចុចយកត្រង់នេះណាដើម្បីធ្វើការ save អូខេហើយយើងអូសចុះក្រោមយើងត្រូវមានពាក្យមួយពាក្យថា download អូខេពាក្យថា download អញ្ចឹងកន្លែងហ្នឹងគឺយើង download វាទៅគឺយើងប្រើប្រាស់នៅអ៊ីនធឺណិតណាប្រើប្រាស់នៅអ៊ីនធឺណិតអញ្ចឹងពេលដល់ចុច download ปุ๊បយើងអាច save វាបានហើយឧទាហរណ៍ខ្ញុំចុច download នេះវា upload អត់នេះនេះបាទគឺបានឃើញទេនេះ file នេះអូខេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញប្រាប់រួចហើយអូខេបើសិនពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមចុច subscribe បន្ទាប់មកគេសញ្ញារូបកណ្ដឹងសូមអរគុណ